ស្ថីជួមុខលីកាស៊ីងចៃរំលែកដំបូងមាន6ចំណុចសម្រាប់សហគ្រិនវ័យក្មេងលីកាស៊ីងមានអាយុ92ឆ្នាំហើយបច្ចុប្បន្ននេះលោកត្រូវបានគេស្គាល់ថាគឺជាស្ថីជួមុខរបស់ហុងកុងលោកជាបុគ្គលមួយរូបដែលជាគំរូសម្រាប់មនុស្សចំនួនក្រោយដែលចង់ក្លាយទៅជាសហគ្រិនអ្នកជំនួញនិងចង់កសាងភាពមានបានលីកាស៊ីងក៏ជាអ្នកជំនួញអ្នកវិនិយោគនិងសប្បុរសជនហុងកុងមួយរូបផងដែរខណៈពេលនេះលោកលីជាអ្នកមានបំផុតទី35នៅលើពិភពលោកដែលមានទ្រព្យសម្បត្តិសុទ្ធប្រមាណ 21.7 លានដុល្លារអាមេរិកបើយោងទៅតាមទស្សនាវដ្តី Ford លីត្រូវបានគេហៅថាSuperman Lee នៅហុងកុងដោយសារតែភាពប៉ិនប្រសប់ខាងជំនួញរបស់គាត់ភាពជោគជ័យភាពប៉ិនប្រសប់របស់លោកធ្វើឲ្យយុវជនជាច្រើនរៀនសូត្រតាមលោកហើយខាងក្រោមនេះគឺជាដំបូន្មាន6យ៉ាងសម្រាប់សហគ្រិនវ័យក្មេងដែលអាចរៀនពី Lee Ka-shing បាន 1. កោតសរសើរការផ្លាស់ប្ដូរដំណាក់កាលនីមួយៗនៃជីវិតរបស់អ្នករួមទាំងផ្នែកវ័យក្មេងនិងការបរាជ័យលីកាស៊ីងណែនាំដល់សហគ្រិនវ័យក្មេងឲ្យចាប់យកស្ថានភាពរបស់ពួកគេគាត់បាននិយាយទៀតថាការចាប់ផ្ដើមអាជីវកម្មឬការតស៊ូដើម្បីរកប្រាក់ចិញ្ចឹមជីវិតប្រចាំថ្ងៃគឺគ្មានអ្វីត្រូវខ្មាស់អៀននោះទេការស៊ីងតែនិយាយទៅកាន់កូនកូនពីរនាក់របស់គាត់ថាផ្លែឈើដែលអ្នកញ៉ាំនឹងមិនដែលមានរសជាតិឆ្ងាញ់ដូចផ្លែឈើដែលខ្ញុំបានញ៉ាំក្នុងពេលមានសង្គ្រាមនៅពេលភាពជោគជ័យបានមកគោះទ្វារជីវិតរបស់អ្នកដំបូលមានរបស់លីកាស៊ីងគឺរីករាយនឹងទទួលយកវាអ្នកគួរអោបក្រសោបយកឧបសគ្គដែលជីវិតជួបប្រទះហើយអ្នកក៏គួរតែរីករាយនឹងលទ្ធផលបន្ទាប់ពីវាបានឆ្លងកាត់ដោយជោគជ័យពីបង្កើតទំនាក់ទំនងល្អរបស់អ្នកជាមួយមនុស្សដែលអាចផ្ដល់ឱកាសនិងចំណេះដឹងដល់អ្នកលីកាស៊ីងមានភាពល្បីល្បាញក្នុងការផ្ដល់ដំបូន្មានដល់ប្រជាជនឲ្យពង្រីកទំនាក់ទំនងរបស់ពួកគេដោយអញ្ជើញមនុស្សឲ្យញ៉ាំអាហារខាងក្រៅញ៉ាំកាហ្វេជាដើមទោះបីយ៉ាងណាចូលជ្រើសរើសអ្នកដែលអ្នកអញ្ជើញឲ្យបានត្រឹមត្រូវស្វែងរកមនុស្សដែលមានបទពិសោធន៍និងក្តីសុបិនធំជាងអ្នកជ្រើសរើសមនុស្សដែលអ្នកអាចរៀនបែងចែករំលែកចំណេះដឹងដល់អ្នកនិងឱកាស3រៀនលក់ឲ្យបានល្អមហាសទ្ធិដែលរកស៊ីដោយខ្លួនឯងភាកច្រើនសពថ្ងៃមានការងារលក់យ៉ាងហោចណាស់មួយនៅក្នុងជីវិតរបស់ពួកគេលីកាស៊ីងមិនខុសគ្នាទេនៅអាយុ19ឆ្នាំគាត់បានក្លាយជាអ្នកគ្រប់គ្រងទូទៅនៃរោងចក្រដែលគាត់ធ្វើការបន្ទាប់ពីគាត់បានលក់លើសមនុស្សទាំងអស់នៅក្នុងរោងចក្រនោះការលក់សរុបរបស់គាត់គឺ7ដងច្រើនជាងភ្នាក់ងារកំពូល2ដូច្នេះប្រសិនបើក្រុមហ៊ុនត្រូវបង់ឲ្យគាត់នៅកម្រៃជើងសារត្រឹមត្រូវគាត់នឹងទទួលបានច្រើនជាងអ្នកគ្រប់គ្រងមនុស្សគ្រប់គ្នាច្រណែនហើយគាត់ដឹងរឿងនេះការដឹងពីរបៀបលក់និងបើកទ្វារដែលអ្នកមិនធ្លាប់ដឹងថាមានហើយអ្វីៗអាចធ្វើទៅបានប្រសិនបើអ្នកដឹងពីវិធីបញ្ចុះបញ្ចូលអ្នកដតីឲ្យជឿលើចក្ខុវិស័យរបស់អ្នក4ទទួលការណែនាំដោយឥតគិតថ្លៃតាមរយៈការធ្វើការឲ្យអ្នកដតីការស៊ីងលើកទឹកចិត្តដល់សហគ្រិនវ័យក្មេងឲ្យទទួលបានបទពិសោធន៍ផ្ទាល់ខ្លួនដោយស្វែងរកការណែនាំពីអ្នកដែលមានបទពិសោធន៍និងធ្លាប់បានឆ្លងកាត់មុនអ្នកអ្នកត្រូវធ្វើដោយស្ម័គ្រចិត្តសម្រាប់ការងារក្រៅម៉ោងនិងកម្រងតូចៗនេះនឹងបង្កើតជំនាញរបស់អ្នកពេលដែលអ្នករៀនពីការបើកអាជីវកម្មដោយមិនគិតថ្លៃការវិនិយោគតែមួយគត់របស់អ្នកនៅទីនេះគឺជាពេលវេលាប៉ុន្តែការចំណាយលើការអប់រំមានចំនួនច្រើនជាងនោះត្រង់ចំណុចនេះលោកចង់បានន័យថាការធ្វើការងារឲ្យគេគឺជាការសិក្សាពីកម្រងអាជីវកម្មតូចៗបទពិសោធន៍និងការរៀនបើកអាជីវកម្មដោយឥតគិតថ្លៃ5បណ្ដុះនៅចំណងចំណូលចិត្តដែលមិនចេះអត់ធ្មត់សម្រាប់ការអានឪពុករបស់កាស៊ីងគឺជានាយកសាលាបឋមមួយមុនពេលគាត់ទទួលមរណភាពដូច្នេះគាត់ប្រហែលជាបានទទួលមរតកពីឪពុករបស់គាត់ក្នុងការអាននិងរៀនខណៈដែលគាត់ចូលចិត្តសិក្សាអំពីប្រវត្តិសាស្ត្របច្ចេកវិទ្យានិងទស្សនវិជ្ជាគាត់មិនកំណត់ចំពោះការអានរបស់គាត់ចំពោះមុខវិជ្ជាទាំងនេះទេគាត់ក៏អានសិក្សាពាណិជ្ជកម្មសិក្សាអាជីវកម្មនិងអ្វីៗដែលទាក់ទងនឹងឧស្សាហកម្មដែលគាត់ចូលរួម6ជំរុញភាពអស្ចារ្យនៅក្នុងខ្លួនអ្នកដតីអ្នកដឹកនាំគឺជាអ្នកបំផុសអ្នកដតីឲ្យមានភាពអស្ចារ្យរបៀបដែលអ្នកដឹកនាំអ្នកដតីគឺអាស្រ័យលើអ្នកប៉ុន្តែប្រសិនបើអ្នកចង់បានក្រុមដ៏អស្ចារ្យវិធីតែមួយគត់គឺធ្វើឲ្យពួកគេចង់ធ្វើតាមអ្នកជំរុញក្រុមរបស់អ្នកឲ្យមានដែនកំណត់របស់ពួកគេហើយត្រូវសម្រេចចិត្តដូចជាកាស៊ីងគួររំលឹកបន្តិចថាការចាប់ផ្ដើមអាជីវកម្មមិនងាយស្រួលទេដូច្នេះហើយទើបអ្នកត្រូវរៀនឲ្យអស់ពីសមត្ថភាពនឹងធ្វើអ្វីៗទាំងអស់ដែលអ្នកអាចធ្វើបានមុនពេលដែលអ្នកគិតចង់ចាប់ផ្ដើមអាជីវកម្មការខិតខំដែលផ្ទុកទៅមុខដែលអ្នកធ្វើនៅក្នុងការត្រៀមរៀបចំសម្រាប់កិច្ចខិតខំប្រឹងប្រែងណាមួយនិងឱកាសល្អៗនៅក្នុងបទសម្ភាសន៍ជាមួយទស្សនាវដ្តី Forbes លោក Lee Ka-shing បានផ្ដល់ដំបូន្មាននេះដល់សហគ្រិនវ័យក្មេងថាប្រសិនបើអ្នកមិនខិតខំទេឱកាសនឹងបាត់បង់ទៅវិញអត្ថបទនេះដកស្រង់ចេញពីគេហទំព័រ Business Cambodia សូមអរគុណប្រិយមិត្តដែលតាមដានសម្រាប់វីដេអូនេះតាំងពីដើមរហូតដល់ចប់ប្រសិនបើប្រិយមិត្តគិតថាវីដេអូនេះមានប្រយោជន៍ប្រិយមិត្តអាចចុចពី Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ